្នុងនឿមស្រីស្រីយាយយាយដើរលេងលេងសត្វសមោព្រៃគុកដល់សត្វសមោព្រៃគុកឯងជីនឿណាមកមើលកាត់មកឃើញអញ្ចឹងហ្មងមកតាមល្អថ្មនេះធ្វើកាបហើយធំៗនេះលាកដែរនេះដាប់បាទខោខោអីខោចូលមើលហ្នឹងទៀតអានេះកលែងដងឯងលែងដងឯតាលែងដងអូមកទៅលើនិយាយទៅចាស់ចាស់ផ្ដើមកែមានខ្ញុំមកវាធ្វើអត់មានទេអត់មានតិចដែរទីដែរអឺអត់សោះឡើងអត់ស្អាតណែនេះវាមិនជឿវាតែថាគុំមកគុំរៀបល្អទេមកទៀតនេះដើមស្លៅដើមស្លៅច្រឡំនឹងដើមទេនេះដើមស្លៅបាត់បរាំងបរាហត់ណាស់នោះសាប់ណោះមុខចុះនេះអានេះបាក់បែកអស់លីងមែនអូអស់ចូលណាស់បោះបាក់បែកអស់លីងអត់ដែរប្រមាណទោះស្វួតហើយទេបាក់ទុកបាក់តុងតោហើយចូលដល់លីងប៉ុណ្ណោះតែមានមនុស្សខ្លះញ៉ាគេតិចតិចណាដល់មានលាប់ដល់ខ្នងនេះដើមស្អីគេឈ្មោះដើមពីងខែពីខែដែរស្គឿដើមពីខែThank you.
ឈើត្រង់ត្រង់ល្អត្រង់ត្រង់ស្ដោកតែសឡនភ្លឹងនៅដើមទៀលដោកដើមទៀលនេះដើមនឹងងៀងកូនងាដើមនឹងងៀងកូនងាដូចដើមដូចដើមជាទៀលដែរឡោះមើលដោកដោកដាក់វត់បានហើយត្រង់ត្រង់ល្អអានេះដាំជាទៀលនេះដាំទៀលហ្នឹងដោកដោកអានោះដោកឃើញមានសត្វសត្វនៅអត់នៅជ្រៅជ្រៅលោកចោលឡានណាចូលប្រាសាទអានោះធំអានេះអូយប្រាំងណាស់ខ្លួនប្រាំងណាស់អូមកដើមនេះអោប3នេះពីរនេះ3នេះចុះបាត់ឡើងទៅទៀតខ្ញុំចូលយកទៅប្រាំងមកត្រូវដាក់ចូលទៀតតែចាញ់អង្គងធំហ่าទៅយ៉ាខ្ញុំស្វាអមយវ៉ាចូលទៅយ៉ាពីណាយាយ